ាទសូមជំរាបសួរបងប្អូនទាំងគ្នាដែលនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានប្រធានបទមួយខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាពីការប្រើប្រាស់នៅខេត្តចកឹះឡានណាចកឹះលេខឡាន OX330 អញ្ចឹងធម្មតាទេចកឹះលេខឡានវាតែងតែមានភាពខុសគ្នារវាងតាមសេរីតាមប្រភេទឡាននីមួយៗអញ្ចឹងណាអញ្ចឹងគាត់តែថ្ងៃនេះខ្ញុំចង់លើកពីការប្រើប្រាស់ប្រអប់លេខនៅ Lexus OX330 ជូនបងប្អូនទាំងអស់គ្នាបានដឹងអញ្ចឹងវីដេអូនេះគឺសម្រាប់អ្នកដែលគាត់អត់ទាន់ដឹងគាត់អត់ទាន់ចេះទេតែអ្នកណាដែលគាត់ធ្លាប់ប្រើឡានមួយនេះហើយគាត់ប្រហែលជាអាចត្រងត្រាប់គាត់អាចយល់ដឹងច្បាស់អញ្ចឹងណាអូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរខ្ញុំនឹងចូលទៅប្រធានបទយើងតែម្ដងអញ្ចឹងគឺធម្មតាទេការប្រើប្រាស់ចកឹះលេខឡាននីមួយៗវាតែងតែមានភាពគេហៅថាខុសប្លែកពីគ្នាហើយអាស័យស៊ីសងទៅលើអ្នកប្រើប្រាស់ទៀតអ្នកប្រើប្រាស់ខ្លះក៏គាត់មិនចេះដឹងទាំងអស់គាត់ប្រើតែអសរ D ឬក៏គាត់ប្រើតែអាណាតែគាត់ធ្លាប់ដឹងគាត់ធ្លាប់រៀនពីសាលាមកអញ្ចឹងណាព្រោះថាពេលតែយើងទៅរៀនសាលាបើកបរឲ្យផ្សេងផ្សេងគឺគេបរៀនយើងទៅតាមអ្វីដែលមានជាក់ស្ដែងនៅប្រភេទឡានដែលយើងនឹងរៀនប៉ុន្តែបើសិនជាយើងទៅបើកឡានគ្រប់ប្រភេទយើងត្រូវតែដឹងថាអូអសរអីមុខងារអីខុសនេះយើងត្រូវតែដឹងអញ្ចឹងណាគឺយើងត្រូវតែយល់ច្បាស់ថារបៀបប្រើប្រាស់វាហ្នឹងវាខុសគ្នាមិនខ្មិចវាមានផលប្រយោជន៍មានអីមិនខ្មិចអូខេអញ្ចឹងមកខាតពេលយូរទៅតាមបានទស្សនាអ្នកនរគ្នាអូខេអូខេអញ្ចឹងឥឡូវខ្ញុំសូមបញ្ចេញម៉ាស៊ីនវាតិចដើម្បីឲ្យងាយស្រួលក្នុងការបង្ហាញអញ្ចឹងណាហ្នឹងហើយអូខេបងប្អូននេះឥឡូវយើងបានមកដល់ហើយយើងមើលចកលេខរបស់330វាមានគេថាមានបច្ចេកកាវិជាក៏ដូចជាវាធ្វើលក្ខណៈ security ជាងឡាន Highlander មួយចំនួនដែលគេប្រើចកលេខរះគេថាចកលេខរះអញ្ចឹងអញ្ចឹងគឺចកលេខរះហ្នឹងវាអត់មានកលក្ខកលក្ខគេថាកលក្ខដូចថាឆ្វេងស្ដាំដូចងេកកងកអញ្ចឹងឯងអញ្ចឹងអាហ្នឹងវាមានគេហៅថាភាពអត់សូវសុវត្ថិភាពទេពេលខ្លះយើងកំពុងបើកបមកអសរដេអញ្ចឹងទៅពេលខ្លះកូននឹងមកអង្គុយមុខធាក់ចកឹះលេខព្រូចូលទៅពេចូលទៅអែអញ្ចឹងវារះវាអាចខូចស្ពឺខូចថ្មចកឹះលេខយើងអញ្ចឹងណាហ្នឹងតែបើ330វា design មកគឺវាមានពេមានអែមាន N មានលេខ4អសរដេមានលេខ3លេខ2 L ជាប់ផុងអញ្ចឹងទៅអញ្ចឹងគឺវាធ្វើលក្ខណៈ design នេះគឺសម្រាប់អ្នកដែលប្រើប្រាស់មួយចំនួនដែលគាត់ប្រើហ្នឹងគាត់ចូលចិត្តប្រើឡាន SUV ប្រភេទហ្នឹងឯងគឺមានលេខកម្លាំងមានលេខអីចឹងណាហ្នឹងហើយចឹងវាខុសពីឡាន Highlander មួយចំនួនដែលគាត់ប្រើចកឹះលេខរះកលេខរះចំចង់និយាយថាចកឹះលេខវាមានតែមួយជួរទេគឺមានកលុកកលាក់ចឹងទេអញ្ចឹងគឺវារះចឹងរះទៅរះមកចឹងចឹងវាគ្រោះថ្នាក់បន្តិចបើសិនជាយើងបើកបោស្រាប់តែមានកូនឬក៏មានពីណាប៉ះទៅលេខ R អីថយក្រោយវាអាចប៉ះពីដល់អ្នកតន្ត្រីចូលទៅពេវាអាចឈប់ងក់វាអាចធ្វើឲ្យឡានយើងហ្នឹងមានបញ្ហាចកឹះលេខអញ្ចឹងណាអញ្ចឹងវាធ្វើឲ្យនេះមិនងាយទេបងប្អូនគឺខ្ញុំចាប់ទាញអសរពេមិនងាយទេអញ្ចឹងវាមានទាញមកអត់មកនេះវាជាប់អានេះទោះយើងទាញទោះយើងអញ្ចឹងទាញទៅខាងនេះសិនហើយបានយើងអាចទាញមកក្រោយបានអញ្ចឹងណាអញ្ចឹងវាធ្វើលក្ខណៈ security អូខេអញ្ចឹងអាសោពេនេះវាអត់ខុសប្លែកពីឡានដតៃទៀតទេពេនេះគឺសម្រាប់គេឈប់យើងដាក់ចំណរអញ្ចឹងណាអាសោ R នេះថយក្រោយអាសោ N នេះ
មានថាយើងដាក់នៅយើង parking នៅកន្លែងណាដែលគេដាក់យើងរុញអញ្ចឹងទៅយើងអាចដាក់អិននឹងចោលមកតិចតិចខ្ញុំបញ្យល់របៀបដាក់អិនមិនខ្មិចព្រោះថាអ្នកខ្លះហ្នឹងដូចមិនទាន់ចេះដាក់អិនទេគេថាធ្លាប់តែដាក់អិនឡានផ្សេងអញ្ចឹងណាមកដាក់អិនណាហ្នឹងដាក់អត់ចាញ់អញ្ចឹងណាហើយអាសំខាន់នេះខ្ញុំចង់បញ្យល់បងប្អូនអសតឌីនេះអសតឌីនឹងលេខ4គេប្រើមិនខ្មិចអញ្ចឹងណាជាឧទាហរណ៍បើសិនជាបងប្អូនបើក្នុងទីក្រុងធម្មតាទេខ្ញុំទាញមកគឺខ្ញុំទាញមកឃើញទេអញ្ចឹងវាមកអសតឌីធម្មតាជាបងប្អូនត្រូវការលេខកម្លាំងខ្លាំងបងប្អូនផ្ទះមកបងប្អូនផ្ទះមកខាងនេះមកអញ្ចឹងយើងមើលតាប់ឡូនេះឃើញវាចេញលេខ4បាទវាចេញលេខ4ជុំខ្ញុំផ្ទះមកខាងនេះវាចេញអសឌីអញ្ចឹងគឺលេខហ្នឹងគឺយើងអាចផ្ទះទៅផ្ទះមកបានមានន័យថាបើសិនជាបងប្អូនវាគេបងប្អូនជីទៅលបឿនវាធ្លាក់អញ្ចឹងណាបងប្អូនចង់វាគេឲ្យប្រញាប់ត្រូវការសន្ទុះវាខ្លាំងបងប្អូនអាចផ្ទះមកលេខ4មកអត់បញ្ហាទេសូម្បីតែលបឿននេះកំពុងតែចាប់ផ្ដើមឡានហ្នឹងកំពុងចាប់តាមលបឿនក្តៅបងប្អូនផ្ទះឆ្វេងស្ដាំមកអត់មានបញ្ហាទេណាជាងអាចប្រើបានហើយអញ្ចឹងហើយលេខ3លេខ2អីហ្នឹងគឺជាលេខកម្លាំងដែរប៉ុន្តែយើងមិនបាច់ប្រើវាទេព្រោះថាឡាន330ធម្មតាម៉ាស៊ីននេះ 3.3 ហើយម៉ាស៊ីននេះខ្លាំងហើយអញ្ចឹងសង្កេតថាលេខ4នេះពេលខ្លះខ្ញុំអត់បានប្រើវាផងទោះថាខ្ញុំប្រញាប់លក្ខណៈមិនទាន់ផ្លូវដូចកំពើទៅកំពង់សោមឡើងភ្នំឡើងអីអញ្ចឹងទៅបើសិនជាឡានកុងតឺន័រខ្ញុំត្រូវវាអីបើខ្ញុំប្រើលេខ4ហ្នឹងណាតែថាខ្ញុំបើកធម្មតាទួលតិចតួចខ្ញុំប្រើតែអសឌីធម្មតាហ្នឹងវាស្ទុះបានហើយព្រោះម៉ាស៊ីន330ស្ទុះខ្លាំងហ៎វាខុសពីឡាន Highlander ម៉ាស៊ីន6អញ្ចឹងវាស្ទុះជាងអាម៉ាស៊ីន6 Highlander ហ្នឹងហើយហើយលេខ3នេះក៏លេខកម្លាំងដែរលេខ2នេះគេប្រើឬក៏លេខ L ជាប់ផុងអញ្ចឹងចាំមើលជាប់ផុងអីយើងប្រើហ្នឹងទៅអញ្ចឹងវាអត់មានអីនេះទេវាអត់មានអីវែងឆ្ងាយច្រើននេះក៏ចង់បង្ហាញប៉ុណ្្នឹងណាអូខេអញ្ចឹងយើងអាចផ្ទះទៅផ្ទះមកលេខ4អសដេអីយើងអាចផ្ទះទៅផ្ទះមកអត់បញ្ហាទេហ្នឹងហើយការប្រើប្រាស់របស់វាមានតែប៉ុណ្្នឹងអូខេហើយចាំមើលវគ្គទី2ទៀតខ្ញុំបញ្យល់បងប្អូនរបៀបដាក់អិនឡាន330នេះគេដាក់ម៉េចអូខេនឹងអរគុណច្រើនអូខេបងប្អូនឥឡូវស្វាគមន៍មកកាន់វគ្គទី2នៅការគេហៅថាបញ្យល់ពីរបៀបដាក់អិនរបស់ Lexus OX 330ថាគេដាក់ម៉េចអញ្ចឹងណាអូខេអញ្ចឹងពេលខ្លះពេលកាលណាដែលយើងដាក់អិននៅយើងឡានពងបច្ចេះអញ្ចឹងយើងពងបច្ចេះមានដំណើរការអញ្ចឹងទៅគឺយើងមិនថាយើងទាញអិនបានយើងទាញទៅអសអិនសអីបានមកកំ ple ទៅប៉ែអែអីចូលបានមកកំ ple ណាហ្នឹងហើយប៉ុន្តែពេលតឡានបងប្អូនឈប់ផងដាក់អិនអញ្ចឹងបងប្អូនចង់កាច់សោបលុតវាគឺកាច់ទៅវាអត់ទៅលុតវាលុតតែប៉ុន្តែគាត់ថាយើងអាចដកសោបានណាណាដែលសារយើងហ្នឹងវានៅអិនប្រភេទប្រចកះលេខប៉ុន្តែយើងរបៀបប្រភេទដាក់អិននៅសម្រាប់ parking គឺយើងប្រើតែ manual អញ្ចឹងទៀមទីឲ្យយើងនឹងត្រូវតែបន្លត់ម៉ាស៊ីនសិនខ្ញុំកាច់សោបន្លត់សិនបាទខ្ញុំកាច់សោបន្លត់សិនបាទពេលខ្ញុំកាច់សោបន្លត់ហើយខ្ញុំរុញទៅប៉ែខ្ញុំរុញទៅប៉ែសិនយើងអាចដាក់អិនបានព្រោះយើងចង់ដកសោទុកណាអញ្ចឹងពេលណាយើងបងប្អូនទៅកន្លែងចំណតណាដែលគេចតគេឲ្យយើងដាក់អិនដើម្បីឲ្យគេរុញទៅវិញទៅមកអញ្ចឹងបងប្អូនត្រូវតែកាច់សោបន្លត់ឲ្យអញ្ចឹងពេលដែលបងប្អូនកាច់សោបន្លត់បងប្អូនអាចដកសោបានខ្ញុំដកសោចេញណាហ្នឹងហើយចឹងខ្ញុំដកសោវាចេញមកបាទអញ្ចឹងពេលខ្ញុំដកសោបានហើយគឺខ្ញុំអាចធ្វើដំណើរទៅដាក់ប៉េដាក់អិនជាស្រ័យអញ្ចឹងពេលណាបងប្អូនទាញមកដាក់អិនគឺវាអត់មកទេចឹងគេប្រើតែ manual គឺគេប្រើប៊ូតុងមួយចុច
ចុចប៊ូតុងនេះណាប៉ុន្តែបងប្អូនខ្លះដែលសារគាត់ទិញឡានថ្មីមកហើយឡានថ្មីដូចខ្ញុំអញ្ចឹងគឺវាអាប៊ូតុងនេះគេអាចបានដកចេញគេឃើញចុចទៅរឹងកព្រឹសចុចអត់មកទេណាហើយយើងទាញចុចមកយើងទាញចង្កឹះលេខនេះចុចហ្នឹងឲ្យជាប់យើងទាញចង្កឹះលេខនេះមកដើម្បីឲ្យវាដាក់អានេះបានប៉ុន្តែបងប្អូនមួយចំនួនខ្លះគាត់ថាបងខ្ញុំចុចដែរបងក៏តេមកខ្ញុំសួរខ្ញុំថាដាក់អិនមិនទៅ303នេះហើយខ្ញុំថាចុចអាឡែងចិត្តអសរពេមានប៊ូតុងសកត់មួយចុះក្រោមទៅទាញចង្កឹះលេខមកដាក់អិនវាមកហើយហើយគាត់អត់ដឹងគាត់អត់ដឹងថាខ្ញុំស្មានថាគាត់ចេះប្រើអានេះតែពិតអានេះប៊ូតុងនេះគេការពារសុវត្ថិភាពជាងគេដាក់មួយដើម្បី lock ដើម្បី lock កុំឲ្យមានបញ្ហាអញ្ចឹងជាទូទៅឡានខ្លះមានប៉ុន្តែអ្នកខ្លះខ្លះគេដោះចេញដោយសារគេអត់ប្រើអញ្ចឹងតែបបរបស់ខ្ញុំដាក់អានឹងដើម្បីសុវត្ថិភាពកូនខ្ញុំចុចឆ្កឹះលេងឯអត់បានទេណាខ្ញុំដាក់វាការពារអញ្ចឹងទៀមទីឲ្យបងប្អូននឹងត្រូវតែឆ្កឹះវាចេញសិនបាទចេះអានឹងគេឆ្កឹះចេញចេះពេលបងប្អូនឆ្កឹះវាចេញសិនមកបាទខ្ញុំយកសោឆ្កឹះណែណែគេខ្ញុំឆ្កឹះវាចេញមកសិនអញ្ចឹងខ្ញុំឆ្កឹះអា security lock សុវត្ថិភាពវាຕົកសិនខ្ញុំដកខ្ញុំអាចដកវាមកបានអូខេអញ្ចឹងគេខ្ញុំដកវាមកហើយហ្នឹងហើយអញ្ចឹងខ្ញុំដកវាចេញមកហើយពេលណាខ្ញុំដកវាចេញមកហើយគឺខ្ញុំអាចប្រើ slot នេះនេះខ្ញុំអាចប្រើនឹងដើម្បីដាក់ N បានអូខេអញ្ចឹងខ្ញុំចុចសកត់លើនឹងមកបាទពេលខ្ញុំចុចសកត់លើនឹងមកគឺខ្ញុំអាចទាញមកដាក់ N បានហើយអូខេចាំមកផ្លែភាសាម្នាក់ឯងពិបាកចុចបាក់ដាក់បន្តិចអូខេអញ្ចឹងខ្ញុំចុចវាមកបាទពេលខ្ញុំចុចវាមកគឺខ្ញុំអាចទាញមកដាក់អិនបានហើយអូខេហ្នឹងគាត់ថាយើងចុចសកតអានឹងមកហើយយើងទាញកាសលេខមកដាក់មកបានហើយអញ្ចឹងយើងអាចចេញទៅក្រៅប្រើសោរបស់យើងហ្នឹង lock ធម្មតាអញ្ចឹងពេលណាសន្តិសុខឬក៏អ្នកណាដែលនៅចំណតឡានបងប្អូនហ្នឹងគេត្រូវការរុញឡានយើងអត់បញ្ហាទេហើយយើងអាចធ្វើបានណាអូខេចឹងតែប៉ុណ្្នឹងឯងបើសិនជាវីដេអូនេះវាមើលទៅវាសាមញ្ញវាពិបាកវាលឿនពេកអីទេបងប្អូនអាចខមមិនមកខ្ញុំអាច review ម្ដងទៀតដើម្បីធ្វើវីដេអូមួយនឹងឲ្យខ្លីងាយស្រួលយល់ជាងនឹងទៀតចឹងណាដោយសារថ្ងៃនេះម្នាក់ឯងអត់មានអ្នកថតឲ្យថតខ្លួនឯងបងប្អូនផងអូខេចឹងអរគុណចាស់ដែលបានតាមដានទស្សនាវីដេអូនេះពីដើមរហូតដល់ចប់ហើយសង្ឃឹមថាបងប្អូនអាចត្រង់ត្រាប់អាចយល់ពីការប្រើប្រាស់ចង្កឹះលេខក៏ដូចជារបៀបដាក់អិននៅលេខ COX303 អូខេអញ្ចឹងអរគុណចាស់ហើយពេលដែលយើងឈប់ប្រើវាហើយយើងអាចដាក់វិញដាក់ចូលវិញមកបាទបងប្អូនកុំភ្លេចអាហ្នឹងសុវត្ថិភាពរបស់យើងអញ្ចឹងកុំបោះវាចោលអស់ណាមកដាក់វិញមកអញ្ចឹងទៅធម្មតាហើយបើណាបងប្អូនមកវិញអញ្ចឹងប្រឆេះឡានឬអីបងប្អូនអាចអត់ប្រើអានេះទៀតទេបងប្អូនរុញទៅចាប់រុញទៅបែបបានធម្មតាវិញអូខេនឹងរួចរាល់ហើយអូខេចឹងអរគុណច្រើនបាទជំរាបលា